ចំណាសឈ្មោះ Spirit of the Waters ឆ្លាក់ដល់ជលជាដើមភេតិចលូមីបានធ្វើដំណើរជាង4000គីឡូម៉ែត្រកាត់រដ្ឋ Idaho, Oregon និង Washington ដើម្បីផ្សព្វផ្សាយអំពីការថយចុះនៃចំនួនត្រីសាល់ម៉ុន។លោក Douglas James គឺជាជាងចំណាក់ឈើម្នាក់។ដល់ឆ្នាំទៀតអស់ត្រីសាល់ម៉ុនហើយបើយើងមិនធ្វើអ្វីមួយដើម្បីរំលាយទំនោបទាំងនោះដើម្បីឲ្យត្រីអាចទៅពងនៅកន្លែងធម្មជាតិវិញ។ ដំមន្ត្រីព ோம் ទាំងនោះស្ថិតនៅក្រោមទំនប់4នៅតលី Sneek នៅក្នុងរដ្ឋ Washington សេចក្តីព្រៀងរបាយការណ៍មួយរបស់ក្រុមប្រឹក្សាเศតវិមានពិនិត្យគុណភាពប្រតិបត្តិការបាននិយាយថាការគំនិតទំនប់គឺជាការចាំបាច់សម្រាប់ការបំលាស់ទីរបស់ត្រីសាល់មុនកិច្ចការនេះត្រូវចំណាយប្រាក់ជាង10,000,000ដុល្លារហើយត្រូវគំនិតម៉ាស៊ីនវិរិយអកេសនីដែលផលិតធមពល4%សម្រាប់ដំមន្តនេះ ក្រមធម្មពលចម្រោះនៅភៀកពីយប់រួមមានក្រមបរិស្ថានពោរដ្ឋពាណិជ្ជកម្មនៅអាមេរិកនិងខេត British Columbia នយោបាយប្រតិបត្តិក្រមចម្រោះនេះអ្នកស្រី Nancy Huss បានថ្លែងថាតនភ័លនៃទំណុពវារីអកេសនីនេះសំខាន់ប៉ុន្តែអាចជំនួសបាន The potential to grow are យើងមានលទ្ធភាពច្រើនដើម្បីពង្រីកមូលដ្ឋានធម្មពលដែលផលិតឡើងវិញបានហើយកសាងលើមូលដ្ឋាននៃប្រព័ន្ធធម្មពលវីរិយអគិសនីជាមួយនឹងប្រភពធម្មពលថ្មីអ្នកគាំទ្រទំនົບថាធម្មពលដែលបង្កើតឡើងវិញបាននិងប្រព័ន្ធទិរីសាមិនប៉ះពាល់ត្រីសាមុននោះទេសមាជិករដ្ឋសភារលោកដេនញូហោសណែនាំច្បាប់ដើម្បីការពារទំនົບទាំងនោះទំនົບនិងត្រីសលមិនអាចមានទាំងពីរ យ नु नु ើងបាននយោប oh, ាយពវេល <yaz word throat> ាថាវិការនឹងទន់ធានជាច្រើនការវិនិយោគទាំងនោះនឹងនាំមកវិញនូវផលចំណេញសម្រាប់ច្រើនឆ្នាំតទៅទៀតសម្រាប់ខ្ញុំនេះបញ្បង្ហាញឲ្យឃើញយ៉ាងច្បាស់ថាទំនប់មិនមែនជាបញ្ហាទេការវិនិយោគទៅលើការអភិរក្សដែលមានស្រាប់រួមមានចម្ដាឲ្យត្រីសាម៉ុនហាយផុតទំនប់នឹងអង្កឲ្យត្រីពងលោក Extrem គ្រប់គ្រងអង្កត្រីពងនៅឯ Ocean Lion's Ferry យើងប្រមូលត្រីពេញវ័យមកទីនេះឲ្យពង ruoy jeung yok pong teu bangkat ban toam mong jeung pnyoh pong trei tiang nih pe pnyoh hai jeung yok kon trei cheyn mok krau haoy chap dam pdal chomnay oy puok vea tomnop nau tonlei elva trou ban kam teich chao ka pi 10 chnam mun sop tngai tonlei nu hou doy khmien ka rieng pi phnom olympic te kan chroek samot hondefuka trei sa mon kan laung hai sahakom chon chead dam phiet teich mulathan chuoy dam dam cheu laung veng ពីរដ្ឋធានី Washington ខ្ញុំស្រីណាក់ខីណា VOA